បាទបងប្អូនឥឡូវនេះយើងអឺស្លការីណាំយ៉ាបានឆ្អិនហើយឥឡូវយើងមកញ៉ាំទាំងអស់គ្នាណាបាទនេះបន្លែរបស់យើងបាទសម្លរបស់យើងគឺមកល្មមមកឆ្ងាញ់ណាបងប្អូនបាទអញ្ចឹងយើងធ្វើការចាប់បន្លែដាក់ចានហើយចានរបស់ខ្ញុំធំតិចណាបងប្អូនដោយសារឃ្លាននំចុកយូរហើយបាទអញ្ចឹងយើងធ្វើការចាប់បន្លែចូលដាក់ចានមកបន្លែរបស់យើងថ្ងៃនេះមាន3មុខមានតសក់មានស្ពៃក្តោបមានអឺត្រយងចេកបាទហើយជាពិសេសម្ទេសបាទម្ទេសគឺក្រហមឆ្អិនឆ្អៅតែម្ដងបាទអញ្ចឹងយើងដាក់នំបញ្ចុកចូលមក Oh my God, wow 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 ហើយបន្ទាប់មកយើងធ្វើការស្រូបទឹកការីរបស់យើងចូលមកអូឆ្ងាញ់មាត់ហើយថ្ងៃនេះOK ហើយបន្ទាប់មកយើងធ្វើការច្បោកច្បល់វល់វាឲ្យចូលគ្នាទៅតាមតា រសជាតិឈ្ងុយតែម្ដង OK, bye bye ជួបគ្នានៅវីដេអូបន្ទាប់ទៀតបាទ។